បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានបាទស្ដាប់ព័ត៌មានលើបណ្ដាញសង្គម YouTube បាទជាទីមេត្រីបាទគណៈផងដែរខ្ញុំបាទសូមជម្រាបជូនអត្ថបទបាទព័ត៌មានថ្មីមួយទៀតហើយដែលក្រុមចំណងជើងថាចាប់ពីថ្ងៃទី 23 ដល់ថ្ងៃទី 29 ខែកញ្ញាកម្ពុជានឹងមានភ្លៀងធ្លាក់បាទពីកម្រិតមធ្យមទៅច្រើនសូមប្រយ័ត្នបាទបាតុភូមិផ្គររន្ទះខ្យល់កន្ត្រាក់និងរលកបាទសមុទ្រខ្ពស់ៗ បាទប្រិមិត្តគឺកម្ពុជាយើងចាប់ពីថ្ងៃទី 23 ដល់ 29 នឹងមានភ្លៀងធ្លាក់បាទពីកម្រិតមធ្យមតទៅច្រើនបញ្ចឹងសូមប្រិមិត្តបាទកុំភ្លេចបាទការពារសុខភាពបាទខ្លួនឯងនិងក្រុមគ្រួសារបញ្ចឹងមកស្ដាប់អត្ថបទបាទព័ត៌មាននេះទាំងអស់គ្នាថាខេត្តណាខ្លះបាទភ្លៀងធ្លាក់យ៉ាងម៉េចខ្លះបញ្ចឹងបាទសូមស្ដាប់អត្ថបទបាទទាំងអស់គ្នា បាទភ្នំពេញយោងទៅតាមសេចក្តីបាទជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអូតូនិយមនៅព្រឹកថ្ងៃអង្គារទី 22 ខែកញ្ញាឆ្នាំ 2022បានដឹងថាចាប់ពីថ្ងៃទី 23 ដល់ថ្ងៃទី 29 ខែកញ្ញាខាងមុខនេះប្រទេសកម្ពុជានឹងមានភ្លៀងធ្លាក់ពីកម្រិតមធ្យមទៅច្រើនបាទតាមរយៈការតាមដានបាទវិវត្តប្រែប្រួលបាទជាបន្តបន្ទាប់នៃស្ថានបាទ ស្ថានភាពអាកាសធាតុគេសង្កេតឃើញថានៅថ្ងៃទី 23 ខែកញ្ញានឹងមានសម្ពាធទាបនិងអូសបន្លាយបាទឆ្លងកាត់លើភាគបាទខាងជើងប្រទេសកម្ពុជាស្ថានភាពបែបនេះធ្វើឲ្យបាទមួយបណ្ដាខេត្តនៅតំបន់វាទំនាបនឹងមានសីតុណ្ហភាពបាទប្រមាណចាប់ពី 24 ទៅដល់ 26 អង្សាសេបាទសីតុណ្ហភាពអតិបរមាចាប់ពី 29 ទៅដល់ 31 អង្សាសេ នឹងមានភ្លៀងធ្លាក់បារីប៉ាយក្នុងកម្រិតពីមធ្យមទៅច្រើនបាទពីនឹងតាមបណ្ដាខេត្តបាទតំបន់ភ្នំជួរភ្នំដងរែកនិងកំពង់រៀបអេសានសីតុណ្ហភាពបាទប្រមាណចាប់ពី 23 ទៅដល់ 25 អង្សាសេសីតុណ្ហភាពបាទអតិបរមាចាប់ពី 28 ទៅ 30អង្សាសេនឹងមានភ្លៀងធ្លាក់រាយប៉ាយចាប់ពីកម្រិតមធ្យមទៅបង្គួរ បបីតាមបណ្ដាខេត្តតំបន់ជាប់មាត់សមុទ្របាទសីតុណ្ហភាពអបបរមាចាប់ពី 25 ទៅដល់ 27 អង្សាសេសីតុណ្ហភាពអបបរមាចាប់ពី 28 ទៅ 30អង្សាសេបាននឹងអាចមានភ្លៀងធ្លាក់រាយប៉ាយពីកម្រិតមធ្យមទៅច្រើនបើចឹងអាស្រ័យហេតុនេះបាទសូមជម្រាបជូនខាងលើសាធារណជន បាទជ្រាបព័ត៌មានមានការប្រុងប្រយ័ត្នខ្ពស់ចំពោះបាតុភូមិផ្គររន្ទះនិងខ្យល់កន្ត្រាក់នឹងអាចកើតមានបាទជាពិសេសតាមបណ្ដាខេត្តដែលជួយបាទនៅតំបន់វាទំនាបកណ្ដាលបាទដល់ឡាយប្រជាពលរដ្ឋបាទនៅតំបន់ជាប់មាត់សមុទ្រអ្នកនេសាទនិងអ្នកដំណើរសមុទ្របាទសូមប្រុងប្រយ័ត្នខ្ពស់ភ្លៀងបាទខ្យល់បក់ខ្លាំងនិងរលកសមុទ្របាទពោះខ្ពស់ គឺចាប់ពីថ្ងៃទី 22 ដល់ថ្ងៃទី 23 ខែកញ្ញាឆ្នាំ 2020បាទនេះប្រិមិត្តគឺជាសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកបាទនិងអូតូនិយមផងដែរបាទអញ្ចឹងសូមប្រិមិត្តបាទមានការប្រុងប្រយ័ត្នបាទចំពោះការបាទភ្លៀងធ្លាក់ចាប់ពីថ្ងៃទី 23 ដល់ថ្ងៃ 29 បាទជាពិសេសហ្នឹងគឺផ្គររន្ទះបាទនិងកុំឲ្យត្រូវទឹកភ្លៀងបាទខ្លាចមានជំងឺផ្ដាសាយ បាទជាពិសេសនឹងប្រិមិត្តសូមប្រយ័ត្នបាទកូនតូចតូចបាទមេត្តាបាទប្រុងប្រយ័ត្នខ្ពស់ចំពោះក្មេងតូចតូចនឹងមែនតើបាទចឹងអត្ថបទព័ត៌មានខ្លីក៏សូមបញ្ចប់បាទត្រឹមតែប៉ុណ្ណឹងបាទសូមប្រិមិត្តកុំភ្លេចចូលរួមចែកSubscribe បាទរួចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា